លរបស់គាត់នឹងជាផលិតផលដែរសម្រាប់ក្មេងៗទីប៉ុន្តែនៅពេលដែលគាត់និយាយគាត់ចង់មកដល់សូមជម្រាបសួរអាដាមលោកជំទាវលោកលោកស្រីព្រោះវាខុសពីnature របស់ក្មេងត្រូវនេះហ្នឹងហើយ nature របស់ក្មេងអីគេទៅ Hi guys Hi guys Just like me youអីយ៉ាងហើយអូនប្រេនអញ្ចឹងទៅដល់យើងអញ្ចឹងមកគេមាន engagement ណាស់ហ្នឹងហើយថាគេអូឌីតមកយើងនឹងមានខុសខុសគ្នារបត់មិនទៅហើយចឹងនិយាយមានតកាចាការបង្ហាញសារគ្នាទៅតែយើងគួរពិភាក្សារួមក៏ clear ខ្លួនបែបណាសួស្ដីអ្នកទាំងអស់គ្នាចាស្វាគមន៍មកកានអេពីសូតថ្មីចាជួបជាមួយនឹងខ្ញុំស្រីមុំខ្ញុំមនីតខ្ញុំមេចាសួស្ដីនាងសួស្ដីមេចាសួស្ដីបានអេពីសូតថ្មីទៀតហើយយើងជួបគ្នាអញ្ចឹងណាសុខសប្បាយអត់សុខតាបងមួយតែប៉ុណ្្នឹងមួយតែមុខតែដងហើយដងហើយមុខស្រស់ស្រាយមែនតើណោះចានៅក្នុងអេពីសូតនេះគឺយើងនឹងនិយាយតាក់ទងជាមួយនឹងយុទ្ធសាស្ត្រក្នុងការទំនាក់ទំនងជាមួយនឹងភ្ញៀវរបស់យើងចានៅក្នុង Digital Marketing ទៅដែរទេហើយចាដើម្បីឲ្យទស្សនិកជនរបស់យើងហ្នឹងគាត់បានដងឲ្យស៊ីជម្រៅណាចារបៀបក្នុងការតំណាងភ្ញៀវមកអញ្ចឹងណាតែមុននឹងរឿងនឹងអ្នកអរគុណកុំភ្លេង Subscribe ផងឬក៏ Follow ទៅលើ Podcast របស់យើងផងណាចាដើម្បីឲ្យបានដឹងព័ត៌មានបានច្រើនណោះចា Follow Promo ចា Follow Promo ណាចាចាដើម្បីព្រោះដោយសារ Podcast របស់យើងនឹងតាក់ទងជាមួយនឹង Marketing ច្រើនមែនតែនចាយុទ្ធសាស្ត្រណាអញ្ចឹងអ្នកដែលគាត់កំពុងតែធ្វើអាជីវកម្មឬក៏អ្នកដែលប្រុងប្រៀបក្នុងការធ្វើអាជីវកម្មនៅក្នុង Online ចាវាគឺជាធនធានមួយដ៏ល្អមែនតើអ្នកនរអស់គ្នាអាចស្ដាប់ហើយយកទៅអនុវត្តបានណោះចាត្រឡប់មកទៅលើប្រធានបទរបស់យើងយុទ្ធសាស្ត្រក្នុងការតំណាងជាមួយអតិជនមានថាអ្វីដែលយើងមើលឃើញថាអ្នកខ្លះទៅពេលដែលគាត់ទៅនិយាយជាមួយភ្ញៀវគាត់ទៅនិយាយអីអញ្ចឹងណានិយាយអត់ចូលគ្នាសោះហ្នឹងហើយទៅបញ្យលប្រាប់ភ្ញៀវប្រាប់អីទៅនិយាយអត់ចូលគ្នាសោះហើយពេលខ្លះទៅផលិតផលរបស់គាត់នឹងជាផលិតផលដែរសម្រាប់ក្មេងៗទីប៉ុន្តែនៅពេលដែលគាត់និយាយគាត់ចូលមកដល់សូមជម្រាបសួរអាដាមលោកជំទាវលោកលោកស្រីគាត់វាខុសពីnature របស់ក្មេងត្រូវនេះហ្នឹងហើយ nature របស់ក្មេងអីគេទៅ Hi guys Hi guys Just like me you អីយ៉ាងហ្នឹង Hi old friend អីចឹងទៅដែលយើងអាចទៅបានគឺមាន engagement ណាស់ថាហ្នឹងហើយហើយយើងមិនឃើញកន្លែងហ្នឹងវាដូចជាអ្នកម្ចាស់ជីវកម្មមួយចំនួនក៏បានសរសើរពីហ្នឹងឯងតែបាក់ល្អមកតិចហ្នឹងពេលខ្លះនិយាយទៅវានៅពេលដូចថាអ្នកខ្លះទៅគាត់និយាយមួយយើងទៅវាអត់ចូលអារម្មណ៍យើងហ្នឹងនិយាយទៅដូចអត់ពីមែន vibe ខ្ញុំសោះអីចឹងទៅចប់ពីនេះចាប់ដល់ក៏អត់បានគិតពិចារណាក្នុងការទិញផលិតផលរបស់យើងតិចហើយចានេះគឺសំខាន់ដែរចាអញ្ចឹងរបៀបតាក់ទងតំណែងជាមួយអតិជនហ្នឹងណាសិនមកយើងរបៀបមិនទៅដល់ថាតាំងភាសាទាំងអ្វីដែលសម្រាប់អ្វីដែលយើងគិតថាវាមិនទៅហ្នឹងមិនមានមិនដែរគូនេះបាយមកមកសោះជើងអ្នកចង់ស្ដាប់លោកនិយាយដែរមកពិសោធន៍ចាមកពិសោធន៍ឈឺចាំឈឺចាប់ខ្លាំងណាស់ធម្មនិយាយមួយគេគេអត់យល់ខ្ញុំគិតថា brand communication សម្រាប់ business វាឆ្លុះបញ្ចាំងទៅយើងជា character តើយើងបកកែខាង communicate អត់អញ្ចឹងណាវាឥឡូវចេះបងគិតឲ្យសាមញ្ញទៅវាជា communication skill ទេគាត់ថាដូចជាខ្ញុំមួយបងឯងនិយាយគ្នាហ្នឹងហើយហើយមួយទៀតគឺយើងនិយាយពី brand ទៅកាន់អតិថិជនអញ្ចឹងបើយើងគិតទៅវាជា skill ដែលយើងអាចរៀនបានទេតែអ្នកខ្លះគាត់ដងមានកណ្ដាលមកគាត់បកកែ communicate ហ្នឹងគឺចឹងមែនយ៉ាដូចខ្ញុំអីបើសិនជាអ្នកដែលខ្ញុំស្គាល់ខ្ញុំនិយាយមួយច្រើនតែខ្ញុំខែអញ្ចឹងទៅប៉ុន្តែបើអ្នកដែលខ្ញុំអត់ស្គាល់គាត់ខ្ញុំអត់ចេះនិយាយអត់ដឹងថាចាប់ដើមពីណាទៅណាឯងអញ្ចឹងណាចឹងក្នុងករណីហ្នឹងម្ចាស់អាជីវកម្មយើងមួយចំនួនក៏គាត់ដឹងថាគាត់កំពុងតែនិយាយទៅកាន់ណាគេ position ខ្លួនឯងរបៀបម៉េចចាប្រើភាសារបៀបម៉េចចឹងទៅអាហ្នឹងខ្ញុំគិតថាអ្វីដែលជា challenge របស់គាត់ដែរចឹងណាសម្រាប់ខ្ញុំធ្វើការនៅ agency យើងនិយាយទៅយើង play ខ្លួនឯងពេលខ្លះទៅយើងប្រើ language អីយើងកំពុងតែ represent brand អីចឹងណាចាហើយពេលខ្លះយើងត្រូវប្រើ language អីខ្ញុំលើកឧទាហរណ៍សម្រាប់ marketing ដែលខ្ញុំធ្វើសម្រាប់ page តាក់ទងជាមួយនឹងអប់រំហ្នឹងទៅហើយ audience របស់ខ្ញុំគឺក្មេងៗដោយសារកម្មវិធីអប់រំហ្នឹងគឺសម្រាប់កុមារអញ្ចឹងពី8ឆ្នាំដល់18ឆ្នាំអញ្ចឹង language គឺសម្រាប់និយាយទៅកាន់កូនសិស្សអញ្ចឹងណាអញ្ចឹង position យើងគឺយើងត្រូវដឹងថាណាគេខ្លះដែលជា target audience របស់យើងចាអាចជាកូនសិស្សឬមួយក៏ជាអាណាព្យាបាលរបស់គាត់ចាហ្នឹងហើយចឹង simple like that ហើយចឹងយើងគិតថាតើយើងនិយាយទៅកាន់ពួកគាត់ហ្នឹងពី brand តើយើងនិយាយមិនឲ្យគាត់ស្ដាប់
យើងទៅចាប់អារម្មណ៍ចា៎គេទៅកាន់អាណាព្យាបាលនិយាយមកចឹងណាយើងមិនអាចទៅវាយស្មៅឲ្យគាត់អឺបើក្មេងយើងនិយាយបើយើងភាសាថាស្មៅគ្នាឧទាហរណ៍ថាក្មេងហើយនិយាយភាសាអឺក្មេងទៅកាន់គាត់ហ្នឹងតើគាត់ take យើង serious អត់ចា៎ហ្នឹងមួយណាមួយទៀតបើយើងអឺរបៀបថាអត់ serious ជាមួយនឹងអាណាព្យាបាលហ្នឹងទេក៏គាត់មិនដឹងថា program របស់យើង education កម្រិតអីណាចឹង sometimes វា depend ដែរថាយើងកំពុងតានិយាយទៅកាន់ណាគេហើយនិយាយពីអីចាចាអាហ្នឹងវាជា skill ប៉ុន្តែក៏មិនទាំងអស់ត្រូវតែ serious ត្រូវតែ formal ទាំងអស់ដែរ brand មួយចំនួនគាត់ targeting you away ចាជាពិសេសឥឡូវយុវ័យហ្នឹងហើយត្រូវការរបៀប friendly យើងធ្វើមិនឲ្យaudience របស់យើងជាមួយនឹងយើង connect គ្នាលឿនចាតែការស្លៀកពាក់របស់គាត់ដែរត្រូវហីតែចាប់អារម្មណ៍មែនតើអ្នកខ្លះគាត់ពាក់អាវធំពាក់អីទៅយើងមានអារម្មណ៍ដូចជាមើលមិនជា comfort ជាមួយនឹងគាត់ទេហ្នឹងហើយអ្នកខ្លះគាត់ target audience របស់គាត់កូនក្មេងអីទេចាគាត់និយាយតាក់ទងជាមួយនឹងuse development អីទេប៉ុន្តែគាត់ professional ពេកចាចាគាត់ពាក់អាវទៅក្បាត់ក៏តែយើងមានអារម្មណ៍សម្រាប់ខ្ញុំឯងនៅពេលខ្ញុំឃើញ content ខ្ញុំមានអារម្មណ៍ថាnot for me ចាហ្នឹងហើយអត់មាន fun ឬមក entertainment ណាជាទូទៅភាពតាក់ទាញជួនកាលធម្មតាយើងមានជីវិតរបស់យើងអា social life personal life ចាការ personal life យើងធ្វើយើង stress out ហើយមែនទេចាំពេលដែលយើង on media យើងមកគាត់ចាំមើលអីសុបាយសុបាយហីចាតែប៉ុន្តែគ្រាន់តែការសុបាយហ្នឹងយើងមានចង់ឲ្យថាគោលដៅរបស់យើងគឺអីដូចជាយើង deliver ឬមួយក៏ផ្ដល់ជា message ការអប់រំឬអីចឹងទៅប៉ុន្តែយើងធ្វើមិនគឺយើងកំណត់គោលដៅយើងហើយនឹងធ្វើមិនកុំឲ្យគេ feel ឡើងថាគាត់និយាយថាអត់ comfort ទៅមើលមកគាត់ boring ស្គាល់ចាំបាត់ហ្នឹងហើយតបបានតបបាននិយាយ key message ចេញផងគេលេចមកបាត់ហើយអញ្ចឹងទៅវាអត់មានន័យហ្នឹងហើយបងបងមើលនៅក្នុង social media ដែរអ្នកខ្លះគាត់ចេញមកគាត់ទៅនិយាយប៉ុន្តែការស្ទាបពាក់បងគាត់ឬក៏មុខគាត់វា serious ខ្លាំងពេក that is not me យើងមានអារម្មណ៍ហ្នឹងហ្មងថាអូមែនមែនជីវិតអូនខ្ញុំត្រូវមើលគឺអត់ឬថាមរាមដៃយើងហ្នឹងវា scroll ទៅលឿនហ្មងហ្នឹងហើយបងដល់ content ទេ content ឧទាហរណ៍ថា8អញ្ចឹងយកយើងត្រូវការអ្នក serious ហ្មងដូចខ្ញុំឥឡូវខ្ញុំចាប់ដើមចាប់អារម្មណ៍ជាមួយនឹង health ច្រើនចាតាមសុខភាពណាចាស់ហើយទ្រុបទ្រោមអញ្ចឹងយើងមើលថា take care ខ្លួនឯង take care ខ្លួនឯងមិនអញ្ចឹងដល់ពេលដែលគាត់តាំងខ្លួនថាជា expert តែដល់ពេលដែលដូចតែគាត់និយាយមកហ្នឹងវាដូចអត់សូវ professional សោះចានិយាយស្កាស្លៀកពាក់របស់គាត់របៀបដែលគាត់និយាយវាអត់សូវនិយាយទៅស្ដាប់ទៅអត់ professional ហើយចូលស្ដាប់ចឹងយើងក៏ប្របាជឿទៅលើ content នៃគាត់និយាយណាហ្នឹងហើយថាវាជាជីវៈរបស់គាត់ជាពេទ្យឬមួយក៏ជាអីហ្នឹងវាកម្រិតណាអញ្ចឹងចាចាពេលខ្លះអាហ្នឹងក៏វាជា key មួយដែរធ្វើឲ្យគេអ្នកមើលហ្នឹងគេជឿជាក់ទៅលើ brand ទៅលើ content របស់យើងចាហ្នឹងហើយ tone of និយាយទៅសម្លេងយើងមកពីសម្លេងត្រូវទេចា tone នៅក្នុងការនិយាយជាមួយ tone នៅក្នុងការនិយាយពី brand របស់យើងបើសិនបើតើ tone brand មួយចំនួន brand របស់គាត់ហ្នឹងគឺផ្ដោតតែជាមួយទៅលើមកមកវាក៏យូរវិញអញ្ចឹងសម្លេងរបស់គាត់វាអាចវាខុសភាសានៃការនិយាយរបស់គាត់ក៏អាចខុសដែរទៅចាដែលថាសួស្ដីគ្នាយើងចាអឺមកដល់ហើយចាអឺឬថាយើងលក្ខណៈយើងឈៀលឈៀលណាចាសម្រាប់ពេលៗប៉ុន្តែអត់ធន់នឹងក្នុងការប្រើប្រាស់ជាមួយនឹងទៅលើផលិតផលមួយចំនួនសម្រាប់សុខភាពអីប្រហែលជាដូចនិយាយអញ្ចឹងអាចខុសដែរទៅអញ្ចឹងនៅក្នុងបណ្ដាញសង្គមនៅក្នុង social media តាក់ទងជាមួយនឹងការសរសេរ caption ក៏វាសំខាន់ដែរថាតើអតិជនគាត់ដែរយើងអ្នកណាគេចាំលើក្នុងការសរសេរថូននៃការសរសេររបស់យើងក៏ត្រូវខុសគ្នាដែរខ្លៃនឹងត្រូវចាំមានការមានអីជាឧទាហរណ៍បន្ថែមទៀតទេដែលអ្នកនរអគ្នាដែរតែតែឃើញនៅក្នុងបណ្ដាញសង្គមហើយយើងចាប់អារម្មណ៍ណាទៅលើថូននោះដូចអ្វីដែលបងចាប់អារម្មណ៍នោះជាពិសេសដោយសារយើងចូលចិត្តជាមួយយូវ័យចឹងហើយនៅក្នុង content មួយចំនួនដែរគាត់ផ្ដោតទៅលើយូវ័យគាត់និយាយមកគ្នាយើងមកវិញហើយនឹងហើយដូចវាជ្រៀលជ្រៀលណាហើយគាត់តែមកវិញហើយគឺយើង stuck នៅក្នុងអីគេមកវិញហើយនឹងហើយយើងវាអញ្ចឹងណាអញ្ចឹងមកហើយបើក podcast របស់យើងមកវិញហើយមកវិញហើយហ្នឹងហើយមកវិញហើយហើយខ្ញុំដឹងដល់មួយថ្ងៃនេះ it's like all the episode is here ខ្ញុំឃើញទៀតហើយចុញហននេះវាឲ្យដដែលអញ្ចឹងជួបគ្នាឲ្យសួរសុខទុក្ខគ្នារហូតនិយាយយើងថា get audience អញ្ចឹងណាពេលខ្លះ communication ទៅលើថា get audience របស់យើងហ្នឹងមានខុសគ្នារបត់មិនទៅហ្មងអញ្ចឹងនិយាយពីមេតការជាការបង្ហាញសាធារណៈទូទៅតែយើងគួរនិយាយភាសាឬមួយក៏ឃ្លៀខ្លួនបែបណាហ្នឹងហើយបើសិនជាមួយទៀតករណីដែលគាត់មកសួរផលិតផលតាមរយៈការឆាតតែយើងគួរនិយាយបែបណាខ្លះពួកខ្មែរយើងជាទូទៅគឺយើងចិត្តហៅគេបងហីការហៅបងនេះជាការគោរពត្រូវហីចាហ្នឹងភាសាបងអញ្ចឹងណាហៅបងអញ្ចឹងតែអ្នកខ្លះដូចក្មេងៗជំនាន់ក្រោយហីជាងកាយយើងអត់មើលប្របោះហៅគាត់បងឲ្យដែរអញ្ចឹងទៅគាត់រៀងវាតអញ្ចឹងណាហ្នឹងហើយតែជាទូទៅមុន conversation ដំបូងគឺគេហៅបងច
ចាចាចាហ្នឹងហើយហើយមិនគេខលមកគេអូគេដូចជាអូនមួយអីចឹងជាវាងការគេថាយើងឆ្លើយអីចឹងទៅចាហ្នឹងហើយចឹងអាហ្នឹងក៏ជាកត្តាមួយសំខាន់ដែរហើយមួយទៀតទាក់ទងជាមួយការ bear report report ហ្នឹងមានថាចង់ឲ្យមានភាពសិទ្ធស្នាលចាចឹងមិនមែនប្រកាសថាពេញនំនេះនំយកលុយចាប់ទេចឹងពួកកន្លែងហ្នឹងក៏គេអាចមាននំសម្រៀងយើងអីចឹងហ្នឹងហើយប៉ុន្តែបើសិនជាយើងផ្ដល់ឲ្យវិញដែលជួយឲ្យតំណែងតំណងហ្នឹងកាន់តែល្អជាងមុនតិចទៀតដូចការជាងការcheck up មកគាត់ទៅមិនដែរផលិតផលហ្នឹងយកទៅប្រើទៅផលិតផលមានសិទ្ធិភាពមិនដែរអីចឹងហ្នឹងហើយយើងបានសួរសុខទុក្ខគាត់ដែរអញ្ចឹងរបៀបក្នុងការប្រើប្រាស់អាហ្នឹងក៏ជាតិចតិចមួយក្នុងការតំណែងតំណងរវាងអតិថិជនជាមួយនឹងយើងដែរចាហ្នឹងហើយកុំលិះគាត់ចោលទៅឲ្យចប់អូខេខ្ញុំមាននិយាយទៅអាហ្នឹងឲ្យតែមានឱកាសដល់ខ្ញុំចែកទៅខ្ញុំគិតថាវាជាសារមួយដែរវាដកជាប់មកខ្ញុំរហូតហើយខ្ញុំតែងតែ remind ខ្លួនឯងល្អណាស់មកចែកលេខតិចមើលចង់ដឹងដែរនេះកាលពីខ្ញុំរៀនឆ្នាំទី3គ្រូខ្ញុំគាត់ផ្នែកមុខវិជ្ជា IS Information System ចាគាត់លោកគ្រូដេតគាត់ share តាក់ទងជាមួយនឹងគាត់ហៅឈ្មោះចឹងហ្មងសរសេរលោកគ្រូដេតបើលោកគ្រូដេតបានលឺចានៅក្នុង podcast យើងណាកុំភ្លេច comment ផងចានិយាយទៅគាត់ជាគ្រូមួយដែលខ្ញុំគិតថាអា message នោះវា stuck មកខ្ញុំរហូតហ្មងណាពេលហ្នឹងយើងនិយាយតទៅជាមួយនឹងផលិតផលហើយនឹងការតម្លៃចាយរបស់ផលិតផលទៅចុះវាមាន technology វាមានអាខ្លះថ្លៃអាខ្លះធូរថ្លៃអាខ្លះ free ចឹងទៅចាអញ្ចឹងពេលដែលយើងកំពុង discuss topic មួយហ្នឹងក៏គាត់លើកជា real life experience របស់គាត់កូនសិស្សគាត់នឹងទៅធ្វើការក្រុមហ៊ុន IT មួយហើយលក់ផលិតផលថ្លៃជាងគេមែនតើអញ្ចឹងទៅក៏គាត់ញោះកូនសិស្សគាត់ហ្នឹងណាថាអើយមិនក៏ក្រុមហ៊ុនអូនឯងលក់អីវ៉ាន់ថ្លៃថ្លៃម៉េះហើយកូនសិស្សគាត់ហ្នឹងថាលោកគ្រូកាទៀវមួយចាន4000ក៏មានអ្នកទិញកាទៀវមួយចាន40000ក៏មានអ្នកទិញដែរចាសំខាន់យើងលក់ឲ្យណាគេហើយលក់មួយអូនិយាយទៅពេលដែលខ្ញុំលឺពាក្យហ្នឹងខ្ញុំមានអារម្មណ៍ថាដកជាប់ហ្មងណាតាំងឆ្នាំទី3មកដល់ហ្នឹងខ្ញុំវារបៀបដូចរបៀបមិនឲ្យយើងគិតហ្មងចាថាអូខេដល់ពេលដែលយើងដាក់តម្លៃទៅលើសេវាកម្មរបស់យើងហ្នឹងយើងមិនចេះតែមើលគេមើលឯងថាអូដាក់ឲ្យធូរថ្លៃឯងចាចាពេលខ្លះវាយើងត្រូវមើលដែរថាតើអូឌីអិនរបស់យើងហ្នឹងជាពីណាគេគាត់មានលទ្ធភាពពេញអត់ហើយយើងធ្វើមិនឲ្យខុសថ្លៃពីគេណាចាចាthe way ដែលយើងបំរើអតិថិជនរបស់យើងហ្នឹងតើវាអាចចំណុចអីពិសេសអត់ឬមួយក៏យើងអត់ល្អទេយើងគួរតែឆាចមិនអីមិនអីចាចាអញ្ចឹងសំខាន់គឺការកំណត់ audience របស់យើងហើយនឹងវិធីនៅក្នុងការ communicate មួយគាត់ធ្វើការមួយគាត់ហ្នឹងបើសិនជាយើងហៅឃើញអា value របស់យើងហ្នឹងហើយខ្ញុំគិតថាវា represent ពី brand ហ្នឹងបានច្រើនចាប់អារម្មណ៍មែនតើហើយមានចាំតាំងពីឆ្នាំទី3មកអញ្ចឹងណាល្អមែនតើឥឡូវមកដល់ឥឡូវខ្ញុំចាំដែរឥឡូវខ្ញុំទៅឆ្នាំទី4នេះបងចាំមួយឆ្នាំហ្នឹងឯងមួយឆ្នាំណាចាអូនៀតរៀនឆ្នាំទី4ណាចាល្អដែរមានន័យថាយើងចាំល្អល្អមែនតើមកដល់ឥឡូវហ្នឹងអូនឯងនិយាយថាឥឡូវបងចាំដែរនេះមានន័យថាកាទៀវមួយចានតែ4000ទេក៏មានអ្នកទិញកាទៀវមួយចាន40000ក៏មានអ្នកទិញដែរសំខាន់តើយើងធ្វើម៉េចគេទិញអា40000យើងហ្នឹងហ្នឹងហើយយើងលក់ឲ្យណាគេហើយលក់មិនហ្នឹងហើយលក់មិនណាចាអញ្ចឹងរបៀបក្នុងការតំណែងក៏ដូចគ្នាដែរចាអញ្ចឹងដើម្បីឲ្យគេទិញផលិតផលរបស់យើងរបៀបក្នុងការតំណែងមួយពួកគាត់មិនដែរតែជនគោដៅយើងប្រសិនបើគាត់នៅក្នុង level ខ្ពស់យើងប្រហែលជាភាសានិយាយរបស់គាត់ប្រហែលជាអាចថាអូលោកអ៊ំអ្នកមីងអាចតែយ៉ាងមិនហ្នឹងហើយដូចថាយើងមើលឃើញហាងឥឡូវយើងមានហាងច្រើនប្រភេទចាហាងខ្លះគឺចូលទៅយើងមានអារម្មណ៍ថាអត់លុយទេតែគេត្រីតយើងដោយអភិជនយើងចាយើងមានអារម្មណ៍ថាគេរើសអើងយើងឯងអានឹង experience ណា experience យើងចូលទៅលុយមានប៉ុន្មានចាយមួយ brand នឹងទាំងអស់ចឹងយើងមានអារម្មណ៍នឹងធ្វើឲ្យយើងចង់ទិញចង់ជួយ support នៅ brand នឹងហ្មងតែអ្នកខ្លះគេដូចថា brand នឹងគេមិនសូវយកចិត្តទុកដាក់នៅយើងហ្មងទេមើលទៅយើងដូចជាគ្មានលុយទិញគេទេសួរចោលអញ្ចឹងគេអត់សូវខ្វាយយើងខ្វាយយើងទៅពេលអញ្ចឹងយើងទទួលបានអារម្មណ៍នឹងហ្មងចាចាតែខ្ញុំចង់បន្ថែមបន្តិចការនិយាយថាដូចបងឯងវិញគឺផ្នែក communication communication copy communication ណាស់ subject ទៅពួកយើងការនិយាយការផ្សាយតាក់ទងការផ្សាយតាក់ទងហើយប៉ុន្តែបើសិនជាផ្សាយតាក់ទងនៅក្នុងគោលបំណងអីមួយអាហ្នឹងគឺវាខុសគ្នាតែម្ដងព្រោះបើសិនជាយើងគិតថាគោលបំណងរបស់យើងគឺចង់ឲ្យគេទិញរបស់យើងចាអញ្ចឹងទីមួយត្រូវស្គាល់អ្នកទិញជាណាគេ
យើងគួរនិយាយបែបណាខ្លះអានេះយើងនិយាយលើលើថាថាមុនហ្នឹងតិចណាចាប៉ុន្តែក្រៅពីយើងស្គាល់គាត់ហើយតើតិចនិចដែលថា background របស់គាត់ហ្នឹងណាមើលទៅគួរតែយើងនិយាយតិចនេះត្រូវមួយគាត់ត្រូវចិត្តគាត់ហ្នឹងហើយនិយាយតែចង់បែដងគាត់ហ្មងទៅដូចខ្ញុំនិយាយ beer report ហ្នឹងគឺដាក់ឲ្យត្រូវហើយបានគាត់អាចថាគាត់តិចរបស់យើងហ្នឹងអញ្ចឹងទៅបើមានតទៅទៀតទៅគឺអាចយើងអាចទៅតាមខ្លាច់ custom និយាយមានចាអស់មែនតែក្នុងការចែកម្លែរបស់គ្នាយើងតែទៅលើក្នុងការផុសទៅលើ social media បើសិនមកយើងក្នុងការផុសយើងលក់ផលិតផលរបស់យើងយើងធ្វើការផ្សព្វផ្សាយពីម៉ាកយីហោរបស់យើងនៅក្នុង social media អញ្ចឹងរបៀបក្នុងការសរសេរ caption ហើយរបៀបក្នុងការប្រើ memo ចារបៀប emoji របស់យើងអញ្ចឹងចា emoji របស់យើងហ្នឹងតើវាយ៉ាងម៉េចដែរអ្នកខ្លះទៅឃើញគាត់ប្រើ emoji ច្រើនមែនតើហើយគាត់តែឃើញ emoji ដូចម៉ាក់បងអញ្ចឹងណាគាត់តែឃើញអឺដល់ពេញក្មេងគាត់មើលទេវា emoji អញ្ចឹងណាអីមកជិះនៅវាជាផ្នែកមួយនៅក្នុងការ communication អត់វាជាតាមឯវិញគិតបងបងគិតថាវាជាផ្នែកមួយនៃការ communication ពេលខ្លះទៅនៅពេលដែលយើងឆ្លើយឆ្លងគ្នាទៅយកបានសរសេរគាត់តែយើងដាក់ emoji ខឹងអីចឹងទៅឬក៏យំអីទៅយើងបង្ហាញពីអា communication ហ្នឹងដែរតោះចាយើងការប្រើប្រាស់ទៅលើអតិថិជនយើងអាចប្រើអញ្ចឹងដូចបងក៏ចូលចិត្តប្រើដែរជាមួយនឹងភ្ញៀវដែរសំខាន់ភ្ញៀវយ៉ាងណាគេនៅតែតែតែចឹងណាគេជាអតិថិជនរបស់យើងណាគេជា audience របស់យើងចាភ្ញៀវបង still យាភ្ញៀវ my still យើងប្រើ style steel communicate មួយនឹងចាតែ emoji អញ្ចឹងណាគឺយើងអាចប្រើបានដែរអញ្ចឹងយើងកុំខ្វល់រឿងថាអ្នកផ្សេងគាត់មើលមកឃើញមកយើងមិនហ្នឹងហើយស៊ីសងទៅលើ communication យើងអាពេលដែលយើងកំពុងតែធ្វើហ្នឹងគឺយើងតែយើងមើល statistic តើពេលដែលយើងនិយាយយើងទៅមាន engagement អត់បើមិនយើងនិយាយបានតែនិយាយអត់មានអ្នក like អត់មានអ្នក comment អីជាមួយនឹងយើងទេអាហ្នឹងមានន័យថា we are effective ទេគេស្ដាប់ទៅអត់យល់ទេបើយើងលេងសើចពេកអញ្ចឹងហ្នឹងហើយយើងលេងសើចពេកហើយអ្នកខ្លះគឺគាត់ formal ពេកមុននឹងចូលសេចក្ដីហ្នឹងគឺគាត់ឡើងអស់គុណអីសិនហោះហាយហ្នឹងហើយអានហត់ចា something like that អញ្ចឹងគឺយើងត្រូវតែ build អា strategy ហ្នឹងឲ្យតេសវាបើយើងដឹងថាវា work វាមិន work អញ្ចឹងណាបងតែ emoji ចង់ថែមបន្តិចពេលខ្លះ emoji គឺមានគុណប្រយោជន៍របស់វាដែរដូចពេលអាសេ caption អញ្ចឹងណាពេលថា catch ច្រើនពេកវាធ្វើឲ្យអត់មានអីជា outstanding មិនមានអ្វីគួរចាប់អារម្មណ៍មិនមានការខ្ញុំប្រើ emoji បន្តិចតួចទៅឬគេថាអូឃើញ emoji នឹងរូបនឹងហើយមិនឃើញឃើញមើលអក្សរដូចជា call ជាអញ្ចឹងណាអញ្ចឹងអានឹងជាផលប្រយោជន៍ដែរវាមិនមែនថាវាអត់មានផលប្រយោជន៍តែអាស្រ័យទៅលើអ្នកប្រើប្រាស់គឺខ្ញុំដូចខ្ញុំអញ្ចឹងខ្ញុំអត់អាចប្រើ emoji ជាមួយម៉ាក់ខ្ញុំបានទេហើយតែខ្ញុំប្រើ emoji ដែលខ្ញុំចូលចិត្តប្រើហ្នឹងអហុកឆ្កែឆ្មាអញ្ចឹងគាត់ចូលទៅខ្ញុំសែនទៅវត្តបើសួរឆ្កែណាគេហ្នឹងនិយាយទៅសួរតាក់ទងមួយឆ្កែហ្នឹងហើយមិនមែនឆ្កែហ្នឹងយំកូនឯងកើតអីខ្ញុំពិបាកបញ្យល់គាត់មែនតើខ្ញុំមានអារម្មណ៍ថាខ្ញុំបន្ទាប់ពី try អា emoji ហ្នឹងជាច្រើនលើកច្រើនសារវាអត់ work ជាមួយនឹងម៉ាក់ខ្ញុំវិញខ្ញុំព្យាយាមប្រាប់គាត់ថាអាហ្នឹងអត់អីទេហើយអាហ្នឹងជា sticker ហ្នឹងតែគាត់នៅតែអត់យល់ទេអត់យល់ទេខ្ញុំគិតថាបាទធ្វើ communication ជាមួយនឹងម៉ាក់ខ្ញុំគឺកុំប្រើ sticker ហ្នឹងហើយនេះចាដោយសារយើងតេស2-3ដងមើលថាអត់មានប្រសិទ្ធភាពទេណោះចាអូល្អមែនទេនេះជាទីហោះជាក់ស្ដែងណាបើសិនមកយើងទីហោះថាគាត់គឺជាអតិជនរបស់យើងចឹងយើងប្រើ sticker ច្រើនពេកក៏អត់យល់ដែរហ្នឹងហើយគាត់ queue គាត់វិញចាចាគាត់ធ្វើម៉េចពេលខ្លះនិយាយតាក់ទងជាមួយនឹងផលិតផលទេស្រាប់ចេញឆ្កែចឹងហើយថាចុំមើងងាយចឹងមកចេញឆ្កែអីចាចាចាតាក់ទងរបៀបនៅក្នុងការទំនាក់ទំនងជាមួយអតិជនតែខាងគ្នាយើងបានញ៉ៃហើយមានន័យថាសំខាន់តើអតិជនគោលដៅយើងនឹងគឺជាអ្នកណាហើយជាក្មេងឬក៏ជាមនុស្សចាស់ឬក៏ជាអ្នកដែលគាត់ធ្វើការគង់គួរអញ្ចឹងរបៀបក្នុងការទំនាក់ទំនងរបស់យើងជាមួយគាត់ភាសាក៏ខុសគ្នាដែរเนาะចាចាអរគុណច្រើនមែនតើហ្នឹងហើយអញ្ចឹងសង្ឃឹមថាទស្សនិកជនដែលគាត់កំពុងតែស្ដាប់ឬនឹងកំពុងតែតាមដានណាអ្នកទាំងអស់គ្នាអាចចេះប្រើប្រាស់ទៅលើយុទ្ធសាស្ត្រក្នុងការទំនាក់ទំនងជាមួយនឹងភ្ញៀវរបស់យើងដូចបែគាត់និយាយអញ្ចឹងធ្វើមិននិយាយចង់បេះដូងគាត់ណាគុំនិយាយចង់បេះដូងយើងនិយាយចង់បេះដូងគាត់ហ្នឹងហើយបេះដូងគាត់ចង់បានអីយើងត្រូវនិយាយចង់បេះដូងគាត់ចាអញ្ចឹងនៅពេលដែលនិយាយហ្នឹងហើយគឺធ្វើឲ្យគាត់សម្រេចចិត្តក្នុងការទិញនូវផលិតផលរបស់យើងលឿនមែនតើឧទាហរណ៍គាត់ដូចនៀតអីអញ្ចឹងឥឡូវហ្នឹងវ័យកាន់តែជ្រេអញ្ចឹងនៀតគាត់និយាយណាចាអញ្ចឹងអូតាមឆានទី4ហ្នឹងហើយឆានទី4ឆានទី4កាលដល់ឆានទី4អូដូចម្ដងទៀតខាត់ដូចនៀនអញ្ចឹងឥឡូវហ្នឹងគាត់កំពុងតែផ្ដោតសំខាន់ទៅលើសុខភាពគាត់ខ្លាំងណាស់អញ្ចឹងនិយាយទៅរឿងសុខភាពល្អទៅប៉ះផ្លូវចិត្តគាត់ហើយត្រូវឯងប៉ះចំបេះដូងគាត់ហើយហ្នឹងហើយកុំតែនិយាយរឿងមហោបមហាដែរដូចថាសុខភាពអត់ល្អឲ្យត្រូវចិត្តទេណ៎ចាអញ្ចឹងនេះគឺជាអ្វីដែរជាសារពីខាងpodcast យ៉ាងហ្នឹងពីខាងស៊េរីរបស់ពួកយើងថារបៀបក្នុងការតំណងជាមួយនឹងអតិជនធ្វើយ៉ាងម៉េចនិយាយចំបេះដូងរបស់គាត់តែម្ដងណាចាហើយកុំភ្លេចក្នុងការ follow ហើយនិង subscribe ផងដើម្បីដឹងព័ត៌មានបន្ថែមទៀតនៅក្នុងយុទ្ធសាស្ត្រក្នុងការនិយាយជាមួយអ្នកតេជជនអូខេ
ចាអរគុណច្រើនថ្ងៃអរគុណជាមួយនាងហើយអរគុណជាមួយមេហើយអរគុណខ្ញុំដែរថ្ងៃជួបគ្នាជាមួយនឹង podcast បន្តទៀតណា bye bye